សេចក្តីជូនដំណឹងស្តីពីការតម្រូវឲ្យបេក្ខជនបេក្ខនារីទាំង9រូបដែលបានប្រឡងជាប់ជាស្ថាពរក្នុងការប្រឡងជ្រើសរើសមន្ត្រីលក្ខន្តិកៈរបស់អាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារឲ្យចូលបម្រើការងារនៅនាយត្តករមូលបត្រកម្ពុជាមកបង្ហាញខ្លួនជាផ្លូវការ។ នាយត្តករមូលបត្រកម្ពុជានមកមានកិត្តិយសសូមជម្រាបជូនបេក្ខជនបេក្ខនារីទាំង9រូបដែលបានប្រឡងជាប់ជាស្ថាពរក្នុងការប្រឡងជ្រើសរើសមន្ត្រីលក្ខន្តិកៈរបស់អាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារឲ្យចូលបម្រើការងារនៅនាយត្តករមូលបត្រកម្ពុជាកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2026នៅទីស្តីការនៃនមកសូមបង្ហាញខ្លួនជាផ្លូវការនៅទីស្តីការនៃនមកដែលមានទីតាំងស្ថិតនៅអគារ 168F ផ្លូវ598សង្កាត់ច្រាំងចម្រេះ1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញដែលប្រព្រឹត្តទៅនៅថ្ងៃទី24ខែមិថុនាឆ្នាំ2026វេលាម៉ោង9:00នាទីព្រឹកនៅបន្ទប់ប្រជុំជាន់ទី 3A នៃអគារអាជ្ញាធរសេវាហិរញ្ញវត្ថុមិនមែនធនាគារ។ បញ្ជាក់បេក្ខជនបេក្ខនារីត្រូវមកដល់ទីតាំងកម្មវិធីឲ្យបានមុន30នាទីសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមទូរស័ព្ទលេខ086 756 007 Telegram នាយត្តករមូលបត្រកម្ពុជា។